ម្យ៉ាងវិញទៀតសារធាតុពុលនៅក្នុងសម្រាមនិងកាកសំណល់ដែលត្រូវបានបង្ហូរចូលទន្លេក៏អាចបង្កឲ្យមានផលប៉ះពាល់ដល់សុខភាពបន្តពូជខ្លាំងផងដែរ